តោះឥឡូវយើងចូលដល់ទំព័រទី32ហើយស្ថិតនៅលើមេរៀនទី5ដដែលទេគាត់ថាចំណុចថ្មីណាចំណុចថ្មីគឺដដែលទេនេះលាអេកំផង់ណាចំណងជើងដដែលទេណាតម្រងវាណាប៉ុន្តែអ្វីដែលថ្មីនោះគឺមេរៀនណាគេថារូបភាពនិងបទសន្ទនានៅមិនចំទីតាំងលីឡំគ្នាណាគាត់អ្នកនរគ្នាអានតិចមកហ្នឹងគឺគេដឹងថាឲ្យអ្នកនរគ្នាហ្នឹងគូផ្គងណាលំហាត់គូផ្គងណាអញ្ចឹងចូលអានសន្ទនានីមួយៗរួចរករូបដែលត្រូវនឹងបទសន្ទនានេះណាអញ្ចឹងអ្នកនរគ្នាអានសន្ទនាហ្នឹងមកណាខ្ញុំអានឲ្យអ្នកនរគ្នាស្ដាប់ហើយបកប្រែទៀតហើយរើរូបរើខ្លួនឯងណាអូខេខ្ញុំមិនអានឈ្មោះខ្ញុំដាក់ Bonjour madame ហ្មងណា Bonjour madame Langue Bonjour monsieur Jacques ça va Oui très bien merci et vous Ça va bien merci Quel âge as-tu J'ai 15 ans អញ្ចឹងសួស្ដីកញ្ញាលោកស្រីឡាក់សួស្ដីលោក Jacques សុខសប្បាយទេបាទសុខសប្បាយធម្មតាតែអរគុណចុះលោកស្រីវិញខ្ញុំក៏សុខសប្បាយដែរអរគុណលោក Jacques លោកឯងអាយុប្រហែលហើយខ្ញុំអាយុ15ឆ្នាំហើយអូខេអញ្ចឹងនេះជាបទសន្ទនាទី1ឥឡូវយើងចូលដល់បទសន្ទនាទី2ដែលនិយាយអំពី Julie ហើយនិង la secrétaire មានថា secrétaire ហ្នឹងលេខា OK គេថា Bonjour madame រត់ស្ដី madame Oui មិនទៅមានអីខ្ញុំជួយយើង Julie ថា Je m'appelle Julie Le Quai អ្នកខ្ញុំគឺឈ្មោះ Julie Le Quai comment ça s'écrit ហើយc'estមិនខ្លះទៅ le Quai ណាមកឈ្មោះគេនឹងសេមិនគេថា L E C E R F អញ្ចឹងឈ្មោះគេគឺគេសេអញ្ចឹងoui mademoiselle Le Quai អូខេកញ្ញាលើគេណាលើគេលើយើងអញ្ចឹងទៅអូខេអញ្ចឹងអត្ថបទចុងក្រោយសន្ទនាចុងក្រោយរបស់យើងនោះគឺនិយាយអំពី Bonjour vous êtes français ស្ដីអ្នកឯងជនជាតិបារាំងមែនទេមិនអត់សួរអ្នកឯងជនជាតិបារាំងមែនទេ Non je suis sénégalaise ខ្ញុំគឺជនជាតិសេនេហ្គាល់ចុះអ្នកឯងវិញគេថាមិនមែនទេខ្ញុំគឺជនជាតិសេនេហ្គាល់ចុះអ្នកឯងវិញ Vous êtes français belgeអ្នកឯងជាជនជាតិបារាំងឬក៏ជាជាតិ Belgique Non je suis canadien ទេខ្ញុំជនជាតិកាណាដា J'habite à Montréal ខ្ញុំរស់នៅ Montréal Quelle est votre profession ហើយបងឯងធ្វើការហងៃណា Je suis dentiste មានថាខ្ញុំគឺជាពេទ្យថ្មិញឬក៏បញ្ជាក់មណ្ឌលតនដិតទេតនបណ្ឌិតចឹងពេទ្យជំនាញគេណាតនដិតគុកអ្នកយកទោសឲ្យសំទោសអូខេអញ្ចឹងចូលឆ្លើយសំណួរណាចូលឆ្លើយសំណួរអញ្ចឹងអ្នកនរឆ្លើយមកណាខ្ញុំអានឲ្យស្ដាប់ Quelle est la nationalité de Tom ណាមិនថមទេណា Tom អង្គបារាំងគឺ Tom Aline est français comment s'écrit le quai où habite Tom est-ce que Tom est dentiste ហើយចុងក្រោយ Jacques à quel âge អូខេឆ្លើយមកចម្លើយនៅក្នុងហ្នឹងណាឆ្លើយមកអត់មានអីពិបាកទេចម្លើយនៅក្នុងស្រាប់រកហើយឆ្លើយណាអត់មានបញ្ហាទេអូខេហើយចូលដល់ទំព័រមួយទៀតគេថាប៉ាកលេមានថានិយាយអញ្ចឹងនិយាយអំពីចូលណែនាំមិត្តអ្នកដូចក្នុងឧទាហរណ៍អញ្ចឹងគេឲ្យយើងណែនាំមិត្តភក្តិរបស់យើងណាដូចក្នុងឧទាហរណ៍ហ្នឹងគេថា Bonjour c'est Wanda mon ami Wanda s'écrit W A R 2 N Aណា Il est cambodgien il est élève au lycée Merci votre Il habite au numéro 23 boulevard Près Norodom dans le quartier du Merci central à Phnom Penh au Cambodge អូខេអញ្ចឹងខ្ញុំบอกឲ្យអ្នកស្ដាប់ជំរាបសួរខ្ញុំនេះគឺជាវណ្ដាហើយគាត់ជាមិត្តភក្តិរបស់ខ្ញុំវណ្ដាគឺសរសេរថាឈ្មោះវណ្ដាណាសរសេរថា W A N 2ដងហើយនឹងអក្សរ A គាត់គឺជនជាតិខ្មែរហើយគាត់ជាសិស្សនៃវិទ្យាល័យព្រះស៊ីសុវត្ថិគាត់ស្នាក់នៅផ្ទះលេខ23វិថីមហាវិថីព្រះនរោត្តមណា Boulevard ហ្នឹងមហាវិថីណា Dans le quartier du Merci central គឺស្ថិតនៅក្នុងសង្កាត់ផ្សារធំថ្មីភ្នំពេញរាជធានីភ្នំពេញប្រទេសកម្ពុជាអូខេអញ្ចឹងអ្នកនរគ្នាសរសេរឲ្យដូចគេយ៉ាងមកណាមានអីវ៉ាមិត្តភក្តិអ្នកនរគ្នាដាក់ឈ្មោះមកសរសេរតាមគេមកណានៅណាបាត់ដំបងប៉ៃលិនស្អីខេតអីដាក់ខេតយើងមកណាអត់មានវ៉ាទេហើយបើអ្នកនរគ្នាអត់រៀនhow to say មករៀនឆ្នាំទៀតក៏នៅតែប៉ុណ្ណឹងដែរណាអត់ចេះទេអូខេអញ្ចឹងខាងក្រោមគេដាក់ថា écrire ណាដដែលទេ écrire គឺមានន័យថាសរសេរ
ឲ្យយើងទៅសេអីចាំមើលណាចូលអានអត្ថបទក្នុងសៀវភៅអ្នកដើម្បីបង្ហាញ Lucas Sal អូខេ Lucas Sal បែរជាឈ្មោះមើលទៅណាឥឡូវយើងអានសិនណាគេដាក់ថា piscine de Paris fish ណា description ណាមានន័យថាកន្លែងហែលទឹកហ្នឹងនៅទីក្រុងប៉ារីសហើយអា fish ដើមទីក្រុងមានន័យថាបានចោះឈ្មោះឬក៏បានសម្គាល់ខ្លួនដែលយើងទៅកន្លែងហែលទឹកហ្នឹងយើងទៅតែមានបានហ្នឹងយើងបងជាខែជាឆ្នាំទៅយើងមិនដឹងណាហើយយើងអានថា nom ឈ្មោះ prénom តកូល nationalité français profession នៃគេ artist មានន័យថាគាត់ជាអ្នកសិល្បករaddress នៃគេស័យដ្ឋានរបស់យើងដាក់មកណាគេបំពេញឲ្យយើងគេថាហើយមុខខាងឆ្វេងណៃគេដាក់ថាម៉េច club de ski មានថាកន្លែងលេង ski នេះបានចុះឈ្មោះឬក៏បានសមាជិកឬក៏បានព័ត៌មានយល់បាននេះបានសម្គាល់បានចុះឈ្មោះយល់បានចុះឈ្មោះណាបកឲ្យចំនេះគឺបានចុះឈ្មោះអញ្ចឹងน้อง prénom អីបែគេដូចគ្នាទេហើយខាងក្រោមគេដាក់ថា elle s'appelle Amélie Poulang ណា Elle est française, elle habite au numéro 15 rue Paul à Montmartre. Elle est actrice. OK. អញ្ចឹងអានេះគេឲ្យអ្នកគ្នាសរសេរណាឧទាហរណ៍អ្នកគ្នាមើលកាត់គ្នាគេដាក់ថានេះ Paul Amélie នេះហេជនជាតិអីគេអញ្ចឹងគេឲ្យអ្នកគ្នាស្រង់ពាក្យពាក្យម្ដុំដែលគេដាក់ហ្នឹងមកហើយសរសេរទៅជានេះ3 4ទំព័របន្ទាត់ដូចគេនេះអញ្ចឹងអ្នកគ្នាស្រង់អាខាងនេះមិនស្រង់អាដដែលរបស់គេណាស្រង់អានេះ Club du Ski នេះមកនេះ Fish description ណាបានចុះឈ្មោះអញ្ចឹងអ្នកគ្នាសរសេរមកគេដាក់នងអី Lucas អញ្ចឹងមកហើយសរសេរដូចគេមកអត់ប្រហែលទេយើងទៅដូរតែដូរតែឈ្មោះហ្មងអត់មានពិបាកទេបើលំហាត់គេថាដូរតែលេខនេះគឺត្រូវតែម្ដងអូខេអញ្ចឹងមេរៀនយើងថ្ងៃនេះមេរៀនទី5របស់យើងទំព័រទី33ហ្នឹងយើងដល់ទីបញ្ចប់ហើយអត់មានអីពិបាកទេណាហើយសង្ឃឹមថាលំហាត់ពីរនេះអ្នកគ្នាធ្វើហើយផ្ញើខ្ញុំមើលណាហើយបើមិនធ្វើកុំធ្ងន់អត់ចេះអូខេ Merci pour d'être avec nous